ហើយម៉ាស់ Fly Cambodia គូពិសេសទី1ទឹកទី1ចាអញ្ចឹងទឹកទី1ចាប់ផ្ដើមយើងមានការផ្សាយបន្តផ្ទាល់តាមរយៈ Page Cambodia Beer Page Town Boxing ជាមួយនឹង Page Town FM 102.25 MHz ចាសូមឲ្យបងប្អូនបងប្អូនចូលទៅកាន់គេហទំព័រទាំង3នេះដើម្បីចាធ្វើការ Share ការ Live ផ្លូវការរបស់ស្ថានីយ៍យើងតែម្ដងចូលម្ដងមិនស្ទាបស្ទង់យូរកីឡាករទាំងពីរវាយចូលឆ្វេងស្ដាំឆ្វេងស្ដាំពីថេនមានជ័យចាថេនមានជ័យកូនសិស្សរបស់លោកសេនបន្ថេនមកពីក្លឹបសេនបន្ថេនបញ្កកុនខ្មែរចាប់ការប្រកួតចុងក្រោយការពីមុនរបស់សេនចាមានជ័យប្រកួតជាមួយកីឡាករប្រាក់ចាសុភ័ណ្ឌលទ្ធផលឈ្នះសន្លប់ចាំមើលការប្រកួតនេះយ៉ាងណាយ៉ាងណីមកបដាក់ឬមួយក៏យ៉ាងណារង្វង់បច្ច័នឆ្វេងវាយស្ដាំអោបជាប់ចាប់ជង្គង់ជាប់ដាល់ចោចាក់ចង្គង់ឆ្វេងពីបង្គោលក្រហមចង្គង់ឆ្វេងពីកណ្ដាលកបង្គោលក្រហមចាលោកអញ្ញាកណ្ដាលសំសាយ៉ាន់ចាប់បំបែងចាដៃលេខកណ្ដាលកបង្គោលខៀវនីវិសាលនេះវិញប្រកួតចុងក្រោយជាមួយនឹងដាញ់កោងកាំងលទ្ធផលឈ្នះបន្ទុកទឹក3អ្នកឈ្នះប៉ះអ្នកឈ្នះហើយចង្គង់មួយរបស់កណ្ដាលកបង្គោលខៀវបាត់កែងមួយពីក្រហមស្រាលស្រាលចាប់ផ្ដើមលួចចេញកែងតិចៗសម្រាប់ទឹក1ឆ្វេងស្ដាំបោះជង្គង់ចូលដាក់ចូលឆ្វេងស្ដាំពីកន្លាក់កំងកុលក្រហមរងពងបច្ច័នចូលឆ្អឹងជនីពីថេនមានជ័យឈុតដាំពីថេនមានជ័យឆ្វេងស្ដាំទៅហើយ1 2 3 4 5 6 7 8ចាឥឡូវនេះបន្តពីការរាប់ជាលើកទី1ចាទស្សនៈការប្រកួតជាបន្តសម្រាប់ទឹក1រាប់លើកទី1មិនបញ្ហាសម្រាប់កីឡាករបង្គោលខៀវនីវិសាលដាវចូលពីថ្នាក់កីឡាករបង្គោលក្រហមថេនមានជ័យជាបន្តទៀតកាត់គោរញ្ជួយម៉ែកពីបង្គោលខៀវនីវិសាលវិសាលនៅតែបន្តដាវចូលច្រំជើងសេះពីថេនមានជ័យថេនមានជ័យវិសាលបដូរកែងហើយចង្គង់របស់បង្គោលក្រហមខ្ទាស់ជាប់ពីកីឡាករនីវិសាលបង្គោលខៀវចាលោកអញ្ញាកណ្ដាលសាន់សាយ៉ាន់មកបែកទស្សនៈការប្រកួតជាបន្តសម្រាប់ទឹក1ចិត្តអស់នាទីកាប់មកជើងពីក្រហមច្រត់ចន្ទោត្រងមេកពីខៀវនាងវិសាថយតិចៗមានជ័យដាវចូលចង្គង់ខ្ទាស់ជាប់ចាលោកអញ្ញាកណ្ដាលចាប់បំបែកចាអញ្ចឹងបញ្ជាក់បងប្អូនម្ដងទៀតថាការប្រកួតបដាលយើងគឺឡាយនៅលើបេផេកផ្លើការ Cambodia Beer Town FM 102.25 ក៏ដូចជា Town Boxing ផងដែរចាំបងប្អូនកុំភ្លេចដាក់ចូលឲ្យបានច្រើនគោរពសម្រាប់បងប្អូនខ្លះអត់ទាន់ដឹងថាយើងឡាយនៅលើ page ថ្មីចាកាប់ក្រោមឆ្វេងស្ដាំឆ្វេងស្ដាំលុកពីក្រោមទៅជង្គង់របស់កីឡាករមង្គលខៀវនេះវិសាជង្គង់ឆ្វេងរបស់កោហមធ្ងន់គុនថេនមានជ័យលោកអញ្ញាកណ្ដាលសាំងសេយ៉ាន់ចាប់បំបែកបុកបានជាបន្តដាវចូលវាយម៉ាត់មួយពីកីឡាករមង្គលក្រហមអោបចុកចាក់ជង្គង់ទឹកទី1មកវាយខេមរៈគូវិស័យទី1ទឹកទី2ចាសសូមទស្សនាការប្រកួតសម្រាប់ទឹកទី2គឺពិសេសទី1បង្កលកំហំថេនមានជ័យខៀវនៀកវិសាលធាក់ចេញមួយពីនៀកវិសាលកុលខៀវដាក់ចូលពីថេនមានជ័យឆ្វេងស្ដាំឆ្វេងស្ដាំពីបង្កលកំហំដោយដៃចាក់ជង្គង់ហនុមានទម្លុះភ្នំទៅមួយទៀតពីខៀវទៅវិញកាប់មកជើងពីក្រហមដាក់ចូលថេនវិសាលធាក់ច្រត់ចន្ទោត្រមេកមួយពីរកន្លងកំបង្កលខៀវនៀកវិសាលមួយដៃបាញ់មិននេះល្អណាស់ឆ្វេងស្ដាំទៅវិញជង្គង់ទៅជង្គង់មកចាលុកអញ្ញាកណ្ដាលចាប់បំបែកជ្រុំជើងសេះដាវចូលដាវចូលអ្នកណាគេចេញមុនលោកបានពីក្រោមមួយរវងបច្ច័នឆ្វេងស្ដាំពីក្រហមចាប់អោបខ្ទាស់ចុកជើងជាប់ចាក់ជង្គង់មួយពីកន្លងកំបង្កលក្រហមចាថេនមានជ័យ
តែទាំងពីរអ្នកនេះប្រវត្តិប្រកួតស្រាស្រាលលើគ្នាបាត់ពិសោធន៍គឺចាក់ក្មេងខ្ចីប៉ុន្តែការវាយល្អមែនតើសុំសរសើរវាយអស់ពីចិត្តណែដើរចូលមួយពីកន្លែងមង្គលក្រហមខ្ទាស់ជាប់ពីខៀវរុះមួយហើយក៏បាត់កែងទៅមួយចង្គង់ហនុមានទៅលុះភ្នំពីក្រហមខ្ទាស់ជាប់នាកវិសាចាលោកសានសាយ៉ាន់ថាមកមកវាយជាបន្តជ្រុំជើងសេះដើរចូលដើរចូលញាក់មួយញាក់ពីរថយតិចតិចថយតិចតិចវាយចូលឆ្វេងស្ដាំចាប់អោបជាប់ពីកន្លែងមង្គលខៀវអោបទៅអោបមកចាលោកញាក់កណ្ដាលសាប់បំបីជាបន្តការប្រកួតចាសុំជម្រាបថាមានរយៈពេល5ទឹកជ្រុំជើងសេះដើរចូលបោះបានមួយឆ្វេងស្ដាំដំរីថ្វាយផ្កានាងវិសាលដើរចូលឆ្វេងស្ដាំទៅវិញពីក្រហមចាធេនមានជ័យលុកដោយដៃគ្នាចូលពេញពេញតែម្ដងដើរចូលវាយមាត់មួយពីរជាបន្តទៀតកាប់ជើងក្រោមមួយស្រាស្រាលនាងវិសាលថយតិចតិចដើរចូលជាបន្តទាត់បានមួយជើងពីធេនមានជ័យដើរចូលពីធេនមានជ័យដើរចូលវាយដំរីថ្វាយផ្កាពីធេនមានជ័យរបងប្រច័ន្ទឆ្អឹងជំនីចាក់ចង្គង់ថែមឆ្វេងមួយទៀតធ្ងន់ធ្ងន់ល្អណាស់កូនសិស្សគ្រូថេនជ្រុំជើងសេះបន្តដើរចូលទាត់កាត់ក្រោមរបងប្រច័ន្ទឆ្វេងសិនដាំចូលពេញតែម្ដងទៅហើយ1 2 3 4 5 6 7 8 9 10ចាទឹកទី1រាប់ម្ដងទឹកទី2រាប់ការប្រកួតបាទរូបភាពយឺតយឺតកន្លែងនេះបាញ់មិញបាទនេះបត់មកកែងរបស់វិសាលប៉ុន្តែចូលដៃបាទថេនមានជ័យនឹងគឺថាបត់កែងមួយទៀតកន្លែងនេះចូលដៃរបស់វិសាលប៉ុន្តែរៀងស្រាបាទដៃរបស់បាទថេនមានជ័យមកលឿនលឿនធ្ងន់ធ្ងន់បាទនេះមកឆ្វេងស្រាំទៅមករៀងខ្លួនបាទផ្លឹបតតក្រោមកជើងបាទអូបាទតាំងកពិតទៅមុខមិនសូវឈឺហ្មងឯឈឺជើងក្រោមតតជើងក្រោមមកជើងវិញសម្រាប់នាកវិសាលបាទធ្វើឲ្យបោះបង់ការប្រកួតតែម្ដងអរគុណអញ្ចឹងនៅខ្ញុំបាទក៏សូមផ្ដល់ទុនទីជូនទៅដល់គណៈកម្មការកីឡាករបង្គោលក្រហមថេនមានជ័យទទួលបានជ័យជំនះដោយកីឡាករបង្គោល